ពីសួរបិបត្តិស្ដាប់ជាទីមេត្រីបាទសុខស្វាគមន៍មកកាន់ឆាណែលប្រុសខេអេអាហ្វីសានយូទៀតហើយសម្លឹងនៅអត្តបទរបស់ខេខ្លីបាទតតតក្នុងតារាសិល្បៈវិញម្ដងបាទតែប្រិមត្តបាទសុខសប្បាយទេហើយយើងកុំភ្លេចបាទចូលរួមគ្នាដើម្បីទប់ស្កាត់កូវីដ-19 ដែលយើងបិមិត្តយកមកតាមដានជាមួយខ្ញុំបាទនៅអត្តបទបាទទី1ដែលមានចំណងជើងថាបាទខេមរៈសេរីមុនកាន់តែមានសន្ទុះខ្លាំងបន្ទាប់ពីចេញបទចម្រៀងទាំង 6 បទនេះចុងឆ្នាំ2020នេះបាទដោយដែលប្រិមិត្តបានដឹងហើយថាលោកខេមរៈសេរីមុនគឺជាកំពូលតារាចម្រៀងបាទជួរមុខនៅក្នុងប្រទេសកម្ពុជាមួយរូបផងដែរក្រោយពីលោកបានចាក់ចេញពីផលិតកម្ម សម័យហងមាសហើយប្រមាណបាត់ចុងក្រោយរបស់លោកបាទពិតជាទទួលបានការគ្រប់គ្រងមែនតើបាទចឹងទៀតមកតាមដានលម្អិតមើលថាតើបាត់បាទណាខ្លះដែលលោកទទួលបានការគ្រប់គ្រងនោះអត្តបទទី2គឺបាទផ្ទុះការងឿងឆ្ងល់បាទភរិយាបាទនាយក្រមដែលយើងស្គាល់ហើយគឺថាបានប្រសូតនៅបុត្រីយ៉ាងស្រស់ស្អាតបាទកូនព្រោះថែមទៀតផងមានការចាប់អារម្មណ៍បាទនាយក្រមបែរជាបាក់ប្រែខ្លួនទៅជាក្មេងទៅវិញបាទមិនអ្នកស្មានដល់ណា បាទយ៉ាងទីទៀតយើងមកតាមដានលម្អិតនៃអត្ថបទនេះហើយអត្ថបទទី3បាទគឺតកតងនឹងថៅកែពេជ្របាទលោកស្រីទីដានាទៀតហើយបាទលោកស្រីមិនត្រឹមតែជាអ្នកលក់ចំនួនដ៏ល្បីឈ្មោះប៉ុណ្ណោះទេថែមទាំងជាអ្នកសប្បុរសជនថែមទៀតផងហើយប៉ុណ្ណោះបាទលោកស្រីតែងតែចូលចិត្តនៅវិស័យសិល្បៈបាទច្រៀងឥឡូវនេះបានចេញបទចម្រៀងមួយបទទៀតហើយដែលមានចំណងជើងថាស្រឡាញ់បងលោកដង្ហើមឡើងដកបាទបានស្ដាប់ហើយពូម៉ៅដឹងតែបាទសប្បាយចិត្
ក្នុងសិល្បៈខ្មែរបានបន្តពីចេញបទចម្រៀងទាំងប៦បទនៃចុងឆ្នាំ2020នេះភ្នំពេញកំពុងតារាចម្រៀងប្រុសដែលមានសម្លៀងពីរោះក្រអួនក្រអៅកំពុងឆក់បេះដូងមហាជនគ្រប់មជ្ឈដ្ឋានបន្តពីផ្លាស់ទ្រង់ថ្មីដោយជ្រកកោននៅផលិតកម្មរស្មីហងនេះអរិយាពេលប្រមាណឆ្នាំចុងក្រោយមកគឺលោកខេមរៈសេរីមុន ទោះយ៉ាងរយៈពេលជាងដប់ឆ្នាំមុនដែលលោកបានប្រឡូកក្នុងសិល្បៈគឺពិតជាទទួលបានការគ្រប់គ្រងពិសេសស្រទាប់យុវវ័យកាលពីនៅផលិតកម្មសានដេនិងផលិតកម្មរស្មីហងមាសនាពេលបច្ចុប្បន្នក្តីមិនថាបទចម្រៀងបទញាក់មនោសញ្ចេតនាគឺលោកតែងតែទទួលបានការគ្រប់គ្រងជាហូរហែយ៉ាងណាមិញបន្ទាប់ពីកំពុងតារាចម្រៀងលោកព្រះសវត្តបានចាក់ចេញពីផលិតកម្មរស្មីហងមាសរួចមកគេឃើញថាតារាចម្រៀងលោកខេមរៈសេរីមុនហាក់កំពុងឈរនៅលេខរៀងទី 1 ក្នុងផលិតកម្មរស្មីហងមាសផងដែរថ្មីបាត់បច្ចុប្បន្នតារាចម្រៀងប្រុសរូបនេះមានវ័យជ្រេវបន្តិចមែនប៉ុន្តែនៅតែមានសម្លេងពីរោះរុកសង្ហាជាពិសេសអ្វីដែលធ្វើឲ្យហ្វេនហ្វេនគ្រប់គ្នាមានការចាប់អារម្មណ៍នោះគឺស្ទាយនៃការតុបតែងខ្លួនទាំងម៉ូដសក់និងការស្លៀកសម្លៀកបំពាក់ជាដើមទន្ទឹមនឹងនេះផងដែរមួយរយៈចុងក្រោយនេះគេឃើញថាបទចម្រៀងថ្មីៗជាច្រើនបទសម្រាប់ចុងឆ្នាំ 2020នៅក្រុមទី2ក្រុមទីកន្លែងដែលបាត់ចម្រៀងល្បីៗមានដូចជាបាត់ពឹតពឹតអយស្ទើឆ្នាំនេះអូនមើលកំជ្រួចជាមួយអ្នកណាឆ្លងឆ្នាំពីអ្នកពេលអូនមានលុយអូនផ្ទុយគ្រប់យ៉ាងនិងបាត់ហេពីញូយឆ្នាំ2020ដែលទើបនឹងចេញថ្មីៗនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងអត្តបទបាទតាក់ទងនឹងលោកខេមរៈសេរីមុនមួយរយៈចុងក្រោយនេះគឺលោកហាក់បីដូចជាបាទផ្ទុះកក្រៅយ៉ាងខ្លាំងបាទជាពិសេសនោះគឺបាត់ ពើពើបាទមានអ្នកខវើបាទនៅអាក្រៅប្រទេសទៀតមានថៃមានឡាវបាទមានវៀតណាមទៀតបាទល្បីមែនតើបាទពើពើនោះទើបតែចេញបាទឥឡូវនេះឡើងជាងបាទ14លានបាទវ្យូបាត់ទៅហើយបាទគណៈប្រិមិត្តសូមបញ្ចប់នៅអត្ថបទហ្នឹងហើយយើងមកតាក់ទងនឹងបាទជីវិតគ្រួសារបាទតារាកំ្លែងបាទនេក្រមហើយនឹងសិលាវិញម្ដងស្រីលៀបភរិយានៃក្រមផ្ទុះចំងល់រហូតសួរខ្លួនឯងថាព្រោះហេតុអ្វីបាទព្រោះហេតុអ្វីទៅ រេតនេះព្រំពេញកំពុងតារាកំ្លែងអូបនរៈហើយនៃក្រមទស្សនកក្នុងវ័យជ្រេបន្តិចក្តីប៉ុន្តែនៅតែអាចទាញយកប្រជាប្រិយភាពខ្លាំងក្លាដដែលដោយមានភាពមមាញឹកខ្លាំងជាងមុនទៀតសង្កែគ្មានពេលទំនេរទៅហើយខណៈបើក្រឡេកមកមើលជីវិតគ្រួសាររបស់នៃក្រមនិងតារាកំ្លែងស្រីលៀបវិញមើលទៅពិតជាមានសុភមង្គលនិងកាន់តែផ្អែមល្ហែមជាងមុនជាពិសេសតាំងពីទទួលបានកូនស្រីប្រុសជាចំណងដៃរួចមក អ្វីដែលកាន់តែពិសេសថ្មីៗនេះគឺឃើញនៅលើគណនីហ្វេសប៊ុករបស់ស្រីលៀបបានបង្ហោះរូបភាពពីសញ្ញាក់រួមជាមួយនឹងស្វាមីយ៉ាងរីករាយក្រោយឃើញរូបភាពភ្លាមមហាជនជាច្រើនហាក់មានការផ្ញើផ្អើលជាខ្លាំងបន្ទាប់ពីឃើញរូបសម្រស់ផ្លាស់ប្ដូរទៅជាចាស់សក់ស្កូវឃើញឆ្នាំជួញពេញផ្ទៃមុខបែបនេះទៅវិញ
ដោយនៅក្នុងនោះស្រីលៀបក៏បានភ្ជាប់សំណេរមួយខ្លីថាបំរែបំរួលលឿនព្រោះអវ័យវ័យគាត់ណាយខ្ញុំនោះត្រូវបានអ្នកលេងបណ្ដាញសង្គមលើកហេតុផលថាមកពីសម័យបច្ចេកវិទ្យបាទប្រិមត្តនេះគឺតកតងនឹងបាទតារាកំ pl ែងនៃក្រុមហៃស្រីលៀបក្រោយបានបង្ហោះរូបបាទពីសន្លឹងឃើញថាបាននៃក្រុមបដូរពីអាចាស់ទៅក្មេងហើយស្រីលៀបបដូរពីក្មេងទៅចាស់បាទអេកែអេឌីតមែនតើបាទ ជាតតដល់ក្រុមគូសានៃក្រុមបាទជួបតែសំណាងល្អហើយសុខភាពល្អផងដែរបាទប្រិមត្តសូមជាប់អត្ថបទហ្នឹងហើយយើងតាមដាននៅអត្ថបទមួយទៀតបាទតកតងនឹងបាទថាវកាយពេជ្របាទលោកស្រីទីដាណាបាទស្ងាត់ស្ងាត់ចេញមួយបទទៀតហើយបាទស្ដាប់ហើយព្រឺហើយពីរោះតែម្ដងពីសោះណាស់ស្ងាត់ស្ងាត់ចាយដាណាដាក់មួយបទទៀតហើយស្រឡាញ់បងលុះដង្ហើមណៃដកពូម៉ៅបានលឺដឹងតែញញឹមបិទមាត់មិនចិត្តទេមើលទៅ បានយាយដល់លោកស្រីទីដាណាមហាជនជាច្រើនពិតជាស្គាល់ច្បាស់ចាក់ជាមិនខានថៅកែពេជ្ររូបនេះមិនត្រឹមតែកំពុងតែជោគជ័យក្នុងមុខចំនួនខ្លាំងប៉ុណ្ណោះទេថែមទាំងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ប្រិមត្តទូទៅតាមរយៈទង្វើសប្បុរសធម៌របស់លោកស្រីដែលតែងតែជួយអ្នកដែលប្រឹងតស៊ូនិងអ្នកត្រូវការជាចាំបាច់ជាហោហែក្រៅពីនេះលោកស្រីនៅតែឆ្លៀតពេលវេលាសម្រាប់ខ្លួនឯងជាមួយស្វាមីជាទីស្រឡាញ់ផងដែរដល់ទ
chấm riêng cả lòng bọc rồi hốt tổ ban cả bình chất dạng khăn phí xùm nạ phục mai bằng phá miền đất khác ban bằng hai cả rõm cao ban sẽ đạp chọt tha phí rô nạ bằng sầy hai miền ảnh tình này tiết ấy dôi bằng sầy bật chí chuyên ban lõ màn tên hai miền ảnh tình này khám xá lõ tiết sông sở xá sông sở xa hai sông khám tha sva mây phù máy gót nâng miền ảnh rõm sva sài sạp bá chất nước phê đại bàn lư nơi bọt chấm riêng mùi ni bóng tên lưu miên khổng minh và rộp rồi khổng minh chỉ tràn tiết đã dương mình ách dụng một rịp rộp ở bàn và bình mật này cứ chạy tốt nâng bà lúc thao cài bích và lúc xây tự đàn ná và ngắt ngắt cứ chân bọt trong riêng một tiết hỏi còn tại dương và sẽ đập trong lòng chương tới cứ tha miên ách tình này tại mặt đó cứ miên trong lòng chương thá sau lành bóng lúc đồng hớm lành đỏ và chân sẽ lành đỏ thằng ngày sẽ lắp ở đó và chân bình mật chọn ở trên số 3 trong riêng tha bà rô bàn ná và bình mật cho đời dùng YouTube tới bà quay thả thả bọt nâng máu bà sẽ lành bóng rồi hốt đỏ đỏ tầng hàm trong cái áo chả nhảy bà còn nay chúng tôi đo lục xây thì đàn na nâng xa mấy chụp tài sản năng lõ sụp hiệp lõ à dụ dân dù phòng này bà còn nay phải mất xâm rạp cả tạm đáng thể xa nà nơi ạ bọt bà khơi khơi thằng này